ចិនធ្វើសម្យុទ្ធឡំពាត់កោះតៃវ៉ាន់ដោយបាញ់មីស៊ីលប៉ាឡេស្ទីនហោះរំលងដែនកោះតៃវ៉ាន់ធ្លាក់ចូលសមុទ្រចិនខាងកើតនាំឲ្យរដ្ឋាភិបាលទីក្រុងតៃប៉េប្រកាសបិទជើងហោះហើរជាបន្ទាន់ ក្រសួងការពារជាតិតៃវ៉ាន់នៅរុស្ស៊ីថ្ងៃប្រហែលនេះគឺនៅថ្ងៃទី4សីហានេះបានចេញសេចក្តីប្រកាសព័ត៌មានជាបន្ទាន់ដោយបានអះអាងថាចិនបានបាញ់ប្លង់មីស៊ីលប៉ាឡេស្ទីនដុនហ្វេនធ្លាក់ចូលក្នុងតំបន់ដែនទឹកនៅភាគឦសាននិងភាគនិរតីនៃដែនកោះនេះប៉ុន្តែបើតាមសេចក្តីរាយការណ៍ជាច្រើនទៀតដោយបណ្ដាញផ្សាយព័ត៌មានរបស់តៃវ៉ាន់ដូចជាតៃវ៉ាន់ញូបានដឹងថាមីស៊ីលរបស់ចិនដែលបានបាញ់ចេញពីនាវ
គ្រាប់មីស៊ីលជាច្រើនគ្រាប់រំលងដែនអាកាសរបស់តៃវ៉ាន់ វីដេអូ ក្លីប 1 របស់ទីភ្នាក់ងារសារព័ត៌មាន AFP បានចុះផ្សាយថា ទិដ្ឋភាពនៃការបាញ់គ្រាប់មីស៊ីល ចេញពី ឆ្នេ ហ្វូជៀន នៃដែនដីចិន ស្ថិតនៅភាគខាងកើត ប្រទេសចិននោះ វាពិតជាបានបាញ់ហោះរំលងដែនអាកាសរបស់តៃវ៉ាន់ ហើយធ្លាក់ទៅសមុទ្រចិនខាងកើត សកម្មភាពនៃការបាញ់មីស៊ីល ហោះចូលដែនអាកាស និងរំលងដែនកោះតៃវ៉ាន់នេះ បានកើតឡើងស្របពេលដែរ កងទ័ពចិន បានកំពុងធ្វើសមយុទ្ធទ្រង់ទ្រីធំ ឡោមព័ទ្ធកោះតៃវ៉ាន់ គឺជាការសងសឹកដែនទីក្រុងប៉េកាំង ប្រឆាំង នឹងការធ្វើទស្សនកិច្ចរបស់ប្រធានសភាសហរដ្ឋអាមេរិក លោកស្រី Nancy Pelosi ដែលបានបិទបញ្ចប់ការពិធីពុតទី3សីហា ហើយឥឡូវនេះ លោកស្រី ត្រូវបានរាយការណ៍មកថា បានកំពុងស្ថិតនៅក្នុងប្រទេសកូរ៉េខាងត្បូង នៅឡាវនោះទី ជាមួយគ្នានេះ កងទ័ពរំដោះប្រជាជនចិន នៅថ្ងៃទី4សីហានេះ បានកំណត់យកទីតាំងចំនួន 4 កន្លែងព័ទ្ធជុំវិញ ដែនកោះតៃវ៉ាន់ ដើម្បីបើកធ្វើសមយុទ្ធទ្រង់ទ្រីធំ ពុំធ្លាប់មានរបស់ខ្លួន ដែលអ្នកសង្កេតការណ៍មើលឃើញថាគឺជាការសងសឹកយ៉ាងពិតប្រាកដចំពោះទស្សនកិច្ចរបស់លោកស្រី Nancy Pelosi ស្របពេលជាមួយគ្នានេះ ទីភ្នាក់ងារសារព័ត៌មាន Reuters បានចុះផ្សាយថា ក្រសួងការពារជាតិតៃវ៉ាន់បានអះអាងថា កងទ័ពរបស់ខ្លួនបានបាញ់កាំភ្លើងបីផ្កាភ្លើង ដើម្បីបាញ់បណ្ដេញយន្តហោះដ្រូនជាច្រើនគ្រឿងរបស់ចិន ដែលបានហោះចូលដែនអាកាសរបស់តៃវ៉ាន់ នៅកោះគិនមីន គឺកាលពីយប់ថ្ងៃពុធទី3សីហា ហើយការបាញ់កំភ្លើងផ្កាភ្លើងនេះ គឺដើម្បីដេញយន្តហោះដ្រូនរបស់ចិននោះ ឲ្យចេញត្រឡប់ពីលំហអាកាសដែនកោះនោះទៅវិញ ទន្ទឹមនឹងនេះ កោះតៃវ៉ាន់ ប្រកាសថាខ្លួនគេកំពុងតែប្រុងប្រយ័ត្ន កម្រិតខ្ពស់ ដើម្បីឆ្លើយតបករណីនៃការវាយប្រហារណាមួយពីសំណាក់កងទ័ពចិន នៅពេលដែលចិនបើកធ្វើសមយុទ្ធយ៉ាងសម្បើមដូចនេះ ឡោមព័ទ្ធកោះតៃវ៉ាន់ អធិរាជសេនីយ៍ចាំងស៊ុនសុង ជាមេបញ្ជាការកងទ័ពនៅតំបន់គិនមាននៃកោះតៃវ៉ាន់ បានឲ្យដឹងថា យន្តហោះដ្រូនរបស់ចិនជាច្រើនគ្រឿងបានហោះចូលទៅក្នុងលំហដែនអាកាសរបស់កោះរបស់ខ្លួន ចំនួន 2 ដងការប្រយុទ្ធថ្ងៃពុធគឺនៅវេលាម៉ោង 9 យប់និង ម៉ោង 10 យប់ទើបកោះតៃវ៉ាន់ធ្វើសេចក្តីសម្រេចបាញ់កំភ្លើងគ្រប់ផ្កាភ្លើងដើម្បីឲ្យយន្តហោះដ្រូននោះចេញពីដែនអាកាសរបស់ដែនកោះនោះ អធិរាជសេនីយ៍រូបនេះបានបញ្ជាក់ទៀតថាការបាញ់កំភ្លើងផ្កាភ្លើងព្រមានភ្លាមៗ ដើម្បីឲ្យយន្តហោះដ្រូននោះចាក់ចេញពីតំបន់នោះជាបន្ទាន់ហើយបើពុំនោះទេគឺអាចនឹងត្រូវបាញ់ដោយគ្រាប់ពិតទៀតផងទៅលើយន្តហោះដ្រូននោះ ព្រោះវាជាបុកប្រហែតនៃការរំលោភលើដែនអាកាសរបស់តៃវ៉ាន់កោះគិនមីន គឺស្ថិតនៅឆ្នេរអាគ្នេយ៍នៃប្រទេសចិន គឺនៅក្បែរទីក្រុងសៀងមីននៅនោះទី ប៉ុន្តែមានបញ្ជាការរបស់តៃវ៉ាន់នោះនេះ បានបញ្ជាក់ថាវាជាដែនកោះរបស់តៃវ៉ាន់គឺមិនមែនរបស់ចិននោះទី ស្របពេលដែលចិនបើកប្រតិបត្តិការសមយុទ្ធយ៉ាងគគ្រឹកគគ្រេង ឡោមព័ទ្ធកោះតៃវ៉ាន់ និងបាញ់មីស៊ីលជាច្រើនគ្រាប់ឲ្យហោះរំលងដែនកោះនេះទៀតផង គឺរដ្ឋាភិបាលតៃវ៉ាន់បានប្រកាសបិទជើងហោះហើរយ៉ាងតិចជើង50ជើង របស់យន្តហោះទាំងឡាយណាដែលត្រូវហោះចុះចតដែនកោះតៃវ៉ាន់ឬក៏ត្រូវ ហោះចេញពីដែនកោះតៃវ៉ាន់ទៅកាន់ប្រទេសផ្សេងៗទៀត អាជ្ញាធរអាកាសចរអន្តរជាតិនៅតៃវ៉ាន់បានប្រកាសតាំងពីថ្ងៃពុធម្សិលមិញមក ដោយបានប្រកាសថាជើងហោះហើរយ៉ាងតិច 51 ជើងត្រូវបានបិទមិនឲ្យហោះហើរទេនៅថ្ងៃប្រហ័សនេះ ដោយសារតែបារម្ភនៃការប៉ះទង្គិចណាមួយ នៃគ្រាប់មីស៊ីលរបស់កងទ័ពចិនដែលកំពុងតែបើកធ្វើសមយុទ្ធបាញ់ហោះរំលងដែនកោះរបស់តៃវ៉ាន់ សារព័ត៌មានរបស់តៃវ៉ាន់ញូបានចុះផ្សាយថា បន្ទាប់ពីគណៈប្រតិភូសហរដ្ឋអាមេរិកដឹកនាំដោយលោកស្រី Nancy Pelosi ចាក់ចេញពីកោះតៃវ៉ាន់បានប្រមាណជា 15 នាទីប៉ុណ្ណោះ
ស្រាប់តែសកម្មភាពនៃការធ្វើសម្យុទ្ធរបស់ចិនគឺយ៉ាងសម្បើមបំផុតរហូតដល់ទៅឡោមព័ទ្ធកោះតៃវ៉ាន់តែម្ដងបើតាមអាជ្ញាធរអាកាសចរកោះតៃវ៉ាន់ជើងហោះហើរយ៉ាងតិច 26 ប្រមួយគ្រឿងត្រូវចោះចោតនៅកោះតៃវ៉ាន់នៅប្រមាណ1.3រសៀលនៅថ្ងៃប្រហ័សនេះតែត្រូវបានផ្អាកជាបន្ទាន់តែជាមួយគ្នានេះបើតាមសេចក្តីរាយការណ៍ដដែលបានបញ្ជាក់ថានៅពេលដែលចិនបើកប្រិមត្តការធ្វើសម្យុទ្ធយ៉ាងសម្បើមនេះគឺក្រសួងការពារជាតិតៃវ៉ាន់ក៏បានប្រាប់ឲ្យដឹងថាកងទ័ពរបស់ពួកគេបានប្រមូលផ្ដុំគ្នានៅតាមបន្ទាយហើយភ្នាក់ចរិនត្រូវបានឲ្យចាក់ចេញពីបន្ទាយដោយបញ្ជាឲ្យទៅកាន់ទីត
ការដែលលោកស្រីណាន់ស៊ីពេលូស៊ីបានមកធ្វើទស្សនកិច្ចដោយជោគជ័យនៅលើកោះតៃវ៉ាន់ដោយបានជួបទាំងប្រធានាធិបតីដែលកោះនេះគឺលោកស្រីសៃអង្វិន នៅក្នុងជំនួបនោះហើយដែលលោកស្រីណាន់ស៊ីពេលូស៊ីបានសច្ចានៅចំពោះមុខលោកស្រីសៃអង្វិនថាសហរដ្ឋអាមេរិកបានប្តេជ្ញារួចរាល់ហើយតាមច្បាប់ដែលមានស្រាប់របស់អាមេរិកនៅតៃវ៉ាន់ដើម្បីការពារដែនកោះតៃវ៉ាន់នេះគ្រប់ដំណាក់កាលទាំងអស់គឺក្នុងការការពារសិទ្ធិសេរីភាពនិងប្រជាធិបតេយ្យរបស់ដែនកោះនេះ ស្របពេលជាមួយគ្នានេះក្រសួងការពារជាតិតៃវ៉ាន់បានដឹងថាតៃវ៉ាន់បានចល័តកងទ័ពនៃយន្តហោះចម្បាំងរបស់ខ្លួនដើម្បីបើកទៅបណ្តេញយន្តហោះចម្បាំងរបស់ចិនដល់ទៅ២៧គ្រឿងដែលបានហោះចូលក្នុងតំបន់កំណត់អត្តសញ្ញាណការពារដែនអាកាសរបស់តៃវ៉ាន់ហើយក្នុងចំណោមយន្តហោះនោះគឺ២២គ្រឿងបានហោះឆ្លងកាត់ខ្សែបន្ទាត់នៃការចែកខណ្ឌនៃដែនកោះរវាងតៃវ៉ាន់និងប្រទេសចិន បើតាមក្រសួងការពារជាតិតៃវ៉ាន់ដដែលនេះក្រុមយន្តហោះកងទ័ពចិនបានហោះចូលក្នុងតំបន់ហាមហោះហើររបស់តៃវ៉ាន់នោះគឺរួមមានយន្តហោះ Zhu-30ចំនួន16គ្រឿងនិងយន្តហោះចម្បាំងផ្សេងទៀតចំនួន11គ្រឿងជាការឆ្លើយតបនោះគឺកងទ័ពតៃវ៉ាន់បានចល័តកងយន្តហោះចម្បាំងរបស់ខ្លួនភ្លាមៗដោយបានដាក់ពង្រាយប្រព័ន្ធមីស៊ីលដើម្បីតាមឃ្លាំមើលសកម្មភាពក្រុមយន្តហោះរបស់ចិនដែលរំលោភឈ្លានពានដែនអាកាសរបស់តៃវ៉ាន់បើតាមក្
ដែលបានចេញសេចក្តីថ្លែងការណ៍ពីថ្ងៃពុធទី3សីហានៅគណៈដែនលោកស្រីប្រធានរដ្ឋសភាសហរដ្ឋអាមេរិក Nancy Pelosi កំពុងស្ថិតនៅលើដែនកោះនេះនៅឡើយនោះទេ បតាមសេចក្តីរាយការណ៍បានឯងថានៅពេលនេះកងនាវាចម្បាំងរបស់អាមេរិកដែលឈរជើងនៅសមុទ្រចិនខាងត្បូងនិងសមុទ្រចិនខាងកើតនិងនៅក្បែរកោះតៃវ៉ាន់កំពុងតែឃ្លាំមើលយ៉ាងប្រុងប្រយ័ត្នបំផុតចំពោះសកម្មភាពនៃការធ្វើសម្យុទ្ធរបស់កងទ័ពចិនឡោមព័ទ្ធកោះតៃវ៉ាន់ ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info